ខ្ញុំមកខ្ញុំនៅតាកែវខ្ញុំពីមុនខ្ញុំនៅតាកែវខ្ញុំបានផ្លាស់ប្ដូរមកទីក្រុងភ្នំពេញឥឡូវខ្ញុំបានអាយុ40ឆ្នាំហើយពីមុនខ្ញុំម៉ែខ្ញុំលក់នំលក់បាយពីគីឡូសម្លរពីមកខ្ញុំដើរលក់ជុំវិញផ្សារទៅដំបងឥឡូវខ្ញុំផ្លាស់ប្ដូរលក់នំឥឡូវខ្ញុំនៅវងតបៃខ្ញុំលក់ពីទូដំបងនៅវងតបៃ ការខ្វះខាតរបស់ខ្ញុំឥឡូវខ្ញុំមានកូនបីនាក់ហើយខ្ញុំការបីដំណប់ឆ្នាំហើយកូនខ្ញុំប្រុសមួយស្រីពីរហើយខ្ញុំឥឡូវខ្ញុំនៅផ្ទះជួលឥឡូវខ្ញុំធ្វើផ្ទះខ្ញុំចំពាក់លុយអង្គការរាប់ម៉ឺនដុល្លារឥឡូវខ្ញុំខំប្រឹងរត់លំអដើម្បីជីវភាពគ្រួសារដើម្បីរកសងគេកុំឲ្យចំពាក់គេ រ៉ូហ្វីរ៉ូថ្ងៃខ្ញុំលំបាកណាស់លំបាកខ្ញុំហត់នឿយយប់រលប់ស្មានម៉ានឲ្យតែមួយទេហើយចេញខ្ញុំចេញខ្ញុំអត់ធ្វើមានពេលទំនេរសម្រាប់ទេពេលបាយហូបចុកក៏ខ្ញុំអត់ធ្វើមានពេលហូបដែរឲ្យតែមួយខលហើយខ្ញុំចេញខ្ញុំចេញដឹកម៉ួយទោះបីថាពេលវេលាលំបាកយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែតស៊ូរបស់ខ្ញុំជីវិតខ្ញុំចង់លើលំបាកចង់ព្រៃ